សួស្តីប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនា YouTube Channel សុកលីពោជាទីគោរពរាប់អានក្នុងពេលនេះខ្ញុំបាទសូមលើកយកព័ត៌មានប្លែកៗមួយមកជម្រាបជូនដែលមានចំណងជើងថាក្រពើយក្សទំនុនកន្លះតោនត្រូវអ្នកភូមិចាប់បាននិងកាត់ក្បាលចោលដូច្នេះសូមប្រិយមិត្តទស្សនិកជនរីករាយតាមដានទស្សនានិងសម្ដាប់ដោយតទៅ ក្រពើយក្សមួយក្បាលប្រវែង4.3ម៉ែត្រត្រូវបានប្រម៉ាញ់នឹងកាត់ក្បាលចោលដោយអ្នកភូមិជាស៊ុបទៅលើអប័យជំនឿនៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីសប្តាហ៍មុនបន្ទាប់ពីវាបង្កការភ័យខ្លាចដល់អ្នកស្រុកក្រពើអាយុ52ឆ្នាំនេះត្រូវបានអ្នកភូមិតាមប្រម៉ាញ់បន្ទាប់ពីវាបានវាយប្រហារមនុស្សជាច្រើននាក់វាបានជាប់នៅក្នុងសំណាញ់ដេរភ្ជាប់ទៅដោយផ្លែកាំបិតស្រួចៗនៅក្នុងទន្លេ យូបេស៊ីកាលពីល្ងាចថ្ងៃច័ន្ទសប្តាហ៍មុននៅលើកោះបាងកាប៊ីលីតាំងនៃប្រទេសឥណ្ឌូនេស៊ីអ្នកស្រុកបានទទូចសុំឲ្យកប់ដងខ្លួននឹងក្បាលដាច់ដោយឡែកពីគ្នាធ្វើដូច្នេះវានឹងមិនត្រឡប់មករកពួកគេវិញទេព្រោះគេជឿថាវាជាវិញ្ញាណបិសាចបន្ទាប់ពីចាប់បានពីថ្ងៃក្រពើបានងាប់ដោយសារវាហត់អស់កម្លាំងក្រពើទម្ងន់កន្លះតោននេះគឺធំខ្លាំងណាស់ ដូច្នេះអ្នកស្រុកបានយកអាបូលទៅដឹកដើម្បីនឹងដឹកជញ្ជូនវាមកកាន់ភូមិរបស់ពួកគេអ្នកស្រុកបានបដិសេធមិនព្រមប្រគល់សាកសពក្រពើទម្ងន់ 500 គីឡូក្រាមនេះទៅដល់ក្រុមអភិរក្សទេព្រោះពួកគេជឿថាស្រុកភូមិរបស់ពួកគេនឹងត្រូវវិនាសហាន់ហោចប្រសិនបើក្រពើនេះត្រូវបានផ្ទេរទៅកន្លែងផ្សេងមេភូមិលោកជូណៃឌីបាននិយាយថា សាកសពនឹងក្បាលរបស់វាត្រូវតែកប់ដាច់ដោយឡែកពីគ្នានោះនេះជាក្រពើបិសាចមុនពេលកាត់ក្បាលរបស់វាក៏មានធ្វើពិធីពិសេសមួយដែរក្រពើយក្សនេះត្រូវបានគេកប់បន្ទាប់ពីអ្នកភូមិបានចូលរួមនៅក្នុងកម្មវិធីនេះខ្ញុំបាទសូមបញ្ចប់ព័ត៌មានខ្លីត្រឹមតែប៉ុណ្ណេះបើមានចំណុចលើសលោះខ្វះខាតឬក៏ប្រាប់ពាក្យសម្ដីមិនសមរម្យត្រង់ប្រការណាមួយសូមប្រិយមិត្តទស្សនិកជនមេត្តាខន្តីអភ័យទោសទៅរូបខ្ញុំបាទសូមអរគុណនិងសូមជម